ទៅទៅពេលមានប្រាប់ប្រាប់នេះអូខេ371ជើងទៅលើបងចាំមកដល់បាទចុះមែនបែបបបបបហ្នឹងមកបកហៅបងមកគុំឆ្លាក់តែដាច់បាត់គេឡើយហ៎អូនតាំងណាអូ